ចំមកវាអញខំរកវាឡើងមួយថ្ងៃលេបវាមកសងំពួននៅក្រោមដើមត្នោតហ្នឹងសោះឯងតិចផ្លែត្នោតធាក់ត្រូវបែកក្បាលហ៎ ខ្ញុំមនុស្សមានប៉ុនបងថ្នោតវាមិនធ្លាក់ត្រូវទេហើយចុះបងឯងរកខ្ញុំធ្វើអីចុះ អញថារកពពូឯងទៅផឹកកាហ្វេហ្នឹងណា ទៅផឹកកាហ្វេទៅផឹកនៅក្នុងហ្មងឯងទិញយកមកផឹកនៅនៅកន្លែង ទិញយកមកផឹកហ្នឹងមក ចុះពីណាអ្នកទៅ ឯងហ្នឹងហើយឯងចេះសួរយ៉ាងកើតដែរអា ខ្ញុំទៅក៏បានដែរចឹងហើយចុះពីណាអ្នកចេញលុយឯងពីណាផឹកពីនងចេញ អឺអាផឹកកាហ្វេពីរកែវចេញលុយពីរនាក់មកទេអាខ្លាញ់ចេញ ម៉េច មកភ្លេចយកកាបូបមកបាត់ហើយ បងឯងទៅគិតអាកាហ្វេពីរកែវគិតកាបូបគិតអីចាំខ្ញុំអ្នកចេញធ្វើមកប៉ិនប៉ិននេះតែមិនទៅប៉ះពាល់ជីវភាពអាហៀបទេ អីចាំលើកក្រោយបងចេញម្ដង បងខ្ញុំដូចសាប់មកដល់បងអត់ដាក់កាហ្វេមួយកែវអី អាមានស្អីទៅទិញមក ខ្ញុំទៅទិញក៏បានដែរតែសំខាន់បើឯងចេញលុយម្ដងហ៎បងខ្ញុំចេញច្រើនដងហើយ ចេញក៏បានដែរអាមកកាហ្វេពីរកែវសុំវាអស់ប្រហែលលុយអាគិតទៅអាផឹកលុយគេនេះវាមិនស្រួលមែនណាគេចេញឲ្យតែ2 3ដងសោះគេនិយាយឌៀមដាមផ្លែផ្កាទៅមកអីចាំអញចេញ បងហើយបងឯងទៅគិតអីចឹងបងគ្រាន់តែខ្ញុំនឹងវាមិនសូវមានលុយហ្នឹងហ៎បងឯងចេញម្ដងទៅ ហើយចោះអញប្រាប់ហើយតើថាលើនឹងអញអ្នកចេញហើយហើយក៏និយាយតែតែសបើមែនគិតទៅមែនណាមើលថែវាតាំងពីតូចតែដល់ពេលវាធំឡើងគ្រាន់តែលុយទិញកាហ្វេ2 3កែវសោះនិយាយពីគិតច្បាស់លាស់នោះច្បាស់លាស់អាននៅហ្នឹងហើយលុយអញវាអស់ហើយនេះចាំអញទៅយកទូរស័ព្ទបាញ់លុយឯងទូរស័ព្ទអញអស់ភ្លើងនេះនោះសត13%ឯងចាំអញទៅដកអាទូរស័ព្ទចិត្តឲ្យលុតគ្រឿងនឹងមកបាញ់លុយឯង ទៅបងបាយបាយបងចាំខ្ញុំអ្នកចេញក៏បានដែរអត់អីទេមួយខែក្រោយមក អាហៀបមិនក្តៅយើងមកបានខ្វេម្នាក់មកកែវអីតំណងនេះ មានអីតំណងតើបងដាក់កាហ្វេមួយកែវអីចឹង អើទៅទិញមក តែលើកហ្នឹងបងឯងចេញលុយម្ដងណា អាហើយចោះមានតែឆ្អីថាមកលុយប៉ុណ្ប៉ុណ្ណឹងអីវិនណាចុំភ្លេចយកកាបូបមកបាត់ហើយ កាបូបលុយបងឯងដូចភ្លេចញឹកញាប់ដល់បងអីបាញ់លុយតាមកុងក៏បានដែរ ឯងធ្វើម៉េចអាបើមករយៈហ្នឹងអញវារៀងភ្លេចភ្លាំងច្រើនអត់អីទេបាញ់តាមកុងក៏បានដែរអូស្រេចបាត់ហើយអើយទូរស័ព្ទអញអស់ភ្លើងអីហ្នឹង អត់អីទេចឹងអស់អស់ហ่ะ ហឺហួយណាកាហ្វេអញ សួរកាហ្វេហ្នឹងលុយបងឯងទុកនៅខ្ញុំមនុស្សហ៎បងប្អូនប៉ាវលើកទី1គេប៉ាវដោយស្នាមញញឹមប៉ាវមួយសប្តាហ៍គេប៉ាវដោយការយោគយល់តែបើឲ្យប៉ាវមួយខែដោយបងខ្ញុំនេះអាណាឃ្លានអាហ្នឹងទៅទិញខ្លួនឯងទៅ